ឆណាមុំសៀថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីវិធីធ្វើស្ក្រាប់សម្អាតមុខដែលអាចជួយឲ្យស្បែកភ្លឺថ្លានិងផ្ដល់ឲ្យបងប្អូននូវសម្រស់ក្មេងជាងវ័យប្រសិនបើបងប្អូនចង់ឲ្យផ្ទៃមុខរបស់បងប្អូនមើលទៅភ្លឺថ្លានិងគ្មានស្នាមជាំកុំភ្លេចប្រើស្ក្រាប់សម្អាតមុខនេះជាប្រចាំវានឹងសម្អាតបានយ៉ាងជ្រៅបង្រួមរញើសរបស់បងប្អូនហើយយកប្រេងដែលលើសចេញពីផ្ទៃមុខរូបមន្តនេះប្រើបានទាំងបុរសនិងស្ត្រីតោះទៅមើលពីវិធីធ្វើនិងរបៀបប្រើទាំងអស់គ្នាអ្វីដែលបងប្អូននឹងត្រូវការនោះគឺសាច់អំពិលទុំហើយបងប្អូនត្រូវការប៉េងប៉ោះទុំនិងចុងក្រោយបងប្អូនត្រូវការស្ករសដំបូងបងប្អូនត្រូវដាក់អំពិលទុំ1ស្លាបព្រាបាយលាយជាមួយនឹងស្ករស1ស្លាបព្រាបាយកូរឲ្យសព្វកាត់ប៉េងប៉ោះទុំជាចំណិតស្ក្រាប់នេះនឹងជួយយកកោសិកាស្បែកដែលងាប់ចេញទាំងអស់ធ្វើឲ្យមុខម៉ត់រលោងនិងសភ្លឺថ្លាជាងមុនវាក៏ជួយបំបាត់ស្នាមនិងមុនក្បាលខ្មៅនៅលើផ្ទៃមុខរបស់បងប្អូនបានផងដែរដាក់ស្ក្រាប់បន្តិចទៅលើចំណិតប៉េងប៉ោះទុំហើយយកមកប្រដុសនៅលើផ្ទៃមុខនឹងកប្រហែល5នាទីត្រូវប្រកាសថាលាងមុខរបស់បងប្អូនឲ្យបានស្អាតមុនពេលប្រើរូបមន្តនេះបន្ទាប់ពីស្ក្រាប់រួចរាល់ហើយទុកវានៅលើផ្ទៃមុខរយៈពេល5នាទីទៀតបន្ទាប់មកលាងជម្រះចេញជាមួយទឹកធម្មតាលាបប្រាណផ្ដល់សំណើមបន្ទាប់ពីលាងទឹករួចប្រើរូបមន្តនេះជារៀងរាល់យប់បងប្អូននឹងលែងមានស្បែកដែលក្រើមស្រអាប់លាបម្សៅមិនចូលនិងពណ៌ស្បែកមិនស្មើគ្នានៅលើផ្ទៃមុខទៀតហើយវាមានប្រសិទ្ធភាពដូចជាដាក់វីតាមីននៅលើផ្ទៃមុខរបស់បងប្អូនអញ្ចឹងសូមឲ្យវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនសូមចុចលើផ្ទាំងវីដេអូខាងលើដើម្បីមើលរូបមន្តនិងគន្លឹះបន្ថែមទៀតសូមអរគុណសម្រាប់ការទស្សនាខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀត